ជំរាបសួរអ្នកគ្រូ ចាអញ្ចឹងថ្ងៃហ្នឹងអ្នកគ្រូនឹងនាំកូនមកសិក្សានៅចំណុចថ្មីតាក់ទងទៅនឹងការស្គាល់សូត្រតួអក្សរថ្មីណាកូនចាអញ្ចឹងមុននឹងយើងចូលទៅដល់ចំណុចនេះអ្នកគ្រូនឹងបង្ហាញកាយវិការទៅឲ្យកូនដើម្បីទស្សន៍ទាយថាអ្នកគ្រូកំពុងធ្វើអ្វីណាចាអញ្ចឹងកូនទាំងអស់គ្នាចាំមើលមកកាន់អ្នកគ្រូចាអឺអឺអ្នកគ្រូកំពុងធ្វើអីដែរកូន កាហ្វេកូន ពេលកូនចាតើនៅពេលដែលកូនដែលកើតមកព្រាមៗគេហៅថាកូនអីកូនក ូនង៉ែ កូនង៉ែចាចឹងង៉ែកូនចាំស្ដាប់ជាមួយអ្នកគ្រូណាង៉ែមានសូដើងតើបានទេកូនចាង៉ែមានសូដើងចាអញ្ចឹងកូនអឺថាជាមួយអ្នកគ្រូទាំងអស់គ្នា ង៉ែតមានសូដើមង ចាអញ្ចឹងអឺកូនថាខ្លួនឯងមកកូន ង៉ែតមានសូដើមង ចាចាប៉ុណ្ណា បាទសួស្តីកូនកូនចឹងបន្តពីរៀនពីជួយជាអ្នកងហើយថ្ងៃនេះគ្រូសូមនាំកូនទៅរៀនជួយជាអ្នកថ្មីមួយទៀតគឺជួយជាអ្នកងប៉ុណ្ណាចឹងគ្រូសរសេរអក្សរតួអក្សរពីខខដល់ងបាទចឹង អញ្ចឹងតួអក្សរទាំង5នេះលោកគ្រូនឹងចាប់គូឲ្យវាណាអញ្ចឹងកគូនឹងកកគូនឹងកចំណែកឯអក្សរងនេះអត់ទាន់មានគូទេគាត់ណាអញ្ចឹងដើម្បីឲ្យមានគូរបស់វាគ្រូនឹងមានមិត្តភក្តិមួយឲ្យវាអញ្ចឹងគ្រូសូមនាំមិត្តភក្តិមួយឲ្យនៅគឺសញ្ញាឫស្សីកតនិងស្លាបពីរណា បាទអូនអញ្ចឹងមិត្តភក្តិរបស់ងគឺងប៉ុណ្ណាងស្លាប់ពីងអញ្ចឹងងយើងមានមិត្តភក្តិហើយគឺងមិត្តភក្តិនិងងប៉ុណ្ណាអញ្ចឹងដើម្បីអានងសូមអានតាមគ្រូប៉ុណ្ណាអញ្ចឹងងស្លាប់ពីងតោះកូនអានជាមួយលោកគ្រូងស្លាប់ពីងតោះកូនថាមកដល់ទៀតង ស្លាប់ពីង បាទល្អកូន មិនក៏បានរៀនហើយទៅនឹងការស្គាល់តួអក្សរងនេះលោកគ្រូនៅបរិយាកូនឲ្យចេះអានជាងអូខេអញ្ចឹងទូទូមានពាក្យគុំជាងមួយកូនអានគឺងបាទចឹងកូនអានមួយទាំងអស់គ្នាងអាណាដងទៀតងអាណាអញ្ចឹងកូនអានមួយទាំងអស់គ្នាតាពាក្យនេះកូន ងអាញ៉ែដល់ទៀតទៅងអាញ៉ែចើកូនអានឲ្យខ្លួនឯងកូនតាកូនអានអត់គ្នា ងអូង ដល់ទៀតទៅ ងអូង តាកូនតាកូនតាតាចាំទៅមិនកូនស្គាល់តួអក្សរងណាស់ហើយនេះគ្រូនឹងប្រាប់អំពីស្រៈដែលប្រើជាមួយងដោយមិនប្រើសម្រាប់ពីរប៉ុន្តែជំនួសដោយបុកបុកជើងកូនរត់អត់ទៅមានស្រៈអេស្រៈអីស្រៈអឺស្រៈអឺស្រៈអើនិងស្រៈស្រៈអាំនេះគ្រូនឹងឲ្យកូនអានពាក្យអានជាងដើមពីអក្សរងដដែល ងអេងេដល់ទៀតងអេងេតើដល់ទៀតកូនអានបញ្យល់អត់ទេតើកូនងអាញ៉ៃដល់ទៀតងអាញ៉ៃដល់ទៀតកូនអានបញ្យល់ឯងកូនអានអត់ទេកូន ងអាមងាំងអាមងាំ គេតាចាកូនអាចបើទៅទៅនាំគ្នាអានកូនអ្នកអានកូនអ្នកចំចំចំអតាកូនចា អញ្ចឹងថ្ងៃហ្នឹងកូនទៅប្រកបពាក្យជាមួយលោកគ្រូទាំងអស់គ្នាអញ្ចឹងលោកគ្រូមានពីរពាក្យហ្នឹងពាក្យង៉ែងអញ្ចឹងសូមកូនមើលក្រានគ្នាទាំងអស់គ្នាចាំមើលលោកគ្រូធ្វើកាយវិការប្រកបពាក្យដូចម្ដេចណា ងអែង៉ែងរងង៉ែងតោះអញ្ចឹងលោកគ្រូមានពាក្យមួយទៀតងាំចាំមើលងាំលោកគ្រូពាក្យអឺសុំកូនអឺប្រកបមួយគ្រូទាំងអស់គ្នាងអាំងាំងអាំងាំបាទឥឡូវប្រកបពាក្យហ្នឹងហើយលោកគ្រូមានពាក្យមួយទៀតឲ្យកូនប្រកបអឺ អឺខ្លួនឯងតោះសូមកូនធ្វើទាំងអស់គ្នាណាលោកគ្រូមានពាក្យងាតោះកូនកូនចាប់ដើម ងអាងា សុំសាថ្មី ងអាងា អញ្ចឹងកូនអឺ ចា៎គឺកូនទាំងអស់គ្នាអ្នកគ្រូនឹងចូលដល់ចំណុចបន្តទៀតអ្នកគ្រូសូមអឺមានអ្នកគ្រូមានពាក្យមួយគឺពាក្យងេះងេះចាអញ្ចឹងកូនដឹងអឺចឹងពាក្យងេះងេះមានន័យថាម៉េចចាពាក្យងេះងេះគឺមានន័យថាជាសំឡេងកូនឆ្កែយំចាចឹងអ្នកគ្រូនឹងបង្កើតរបាំមួយដែលប្រើពាក្យងេះងេះចាកូនចាំស្ដាប់អ្នកគ្រូសិនណា ចាកូនឆ្កែយំង៉ែង៉ែតោងជើងខ្ញុំម្ដងទៀតណាកូនកូនឆ្កែយំង៉ែ សិន ចៅងចេះដើរតែតា ចាល្អណាស់កូនអត្ថបទនេះមាននិយាយអំពីចៅងចេះដាតែតាបន្ទាប់ពីកូនបានសង្កេតមើលរូបភាពហើយនឹងបានអានអំពីចំណងជើងអត្ថបទនឹងហើយឥឡូវកូននឹងគ្រូអានអត្ថបទឲ្យកូនស្ដាប់ទាំងអស់គ្នាអញ្ចឹងកូនចាំស្ដាប់អ្នកគ្រូចៅងចេះយំងាងាដងទៀតចៅងចេះយំងាងាចៅងចេះដើរតែតាដងទៀតចៅងចេះយំងាងាចៅងចេះដើរតែតាចាអញ្ចឹងកូនអានអត្ថបទអស់គ្នាមួយអ្នកគ្រូកូនយកសៀវភៅកូនរបស់កូនមកហើយអានកាត់ឲ្យគ្រូកូនអានសៀវភៅមួយអានពីរនាក់ហើយម្នាក់កូនអានម្នាក់ទៀតចង់អើទាំងអស់គ្នាកូនណាចា OK យើងកូនអានទាំងអស់គ្នាហើយណាកូនណាចាអញ្ចឹងអញ្ចឹងកូនអានជាដៃគូហើយអស់ហើយណាអញ្ចឹងកូនអាចឆ្លើយសំណួរជាមួយអ្នកគ្រូទាំងអស់គ្នាចាសំណួរគឺមានទី1តើចៅងដើរទៅណាទី2តើអាគីបានទៅជាមួយចៅងដែរឬទេទី3តើកូនគិតថាហេតុអ្វីបានជាចៅងចងនាំអាគីទៅសាលា ទី4តើកូនចូលចិត្តចិញ្ចឹមឆ្កែឬទេហើយអ្វី អញ្ចឹងមិញមិញយើងបានរៀនអំពីការអានមួយហើយណាឥឡូវលោកគ្រូនឹងនាំកូនរបស់គ្នាទៅរៀនអំពីការសរសេរវិញម្ដងតែមុននឹងការសរសេរកូនស្ដាប់គ្រូសិនណាតើគ្រូនិយាយពីអីស្ដាប់មកណាងែងលឺទេលឺសូមម្ដងទៀតណាងែងងែងមានងសម្រាប់2ស្រៈអែងសម្រាប់2និងរណាអញ្ចឹងគ្រូនឹងសរសេរនៅលើក្តារទៀតឃើញអត់គ្នាទេនេះពាក្យថាងែងឥឡូវគ្រូនឹងមានពាក្យមួយទៀតកូនចាំស្រាប់ណាចៅងាចៅងាកូនលើទេ លើ តោះឥឡូវកូនគិតទាំងអស់គ្នាជាមួយគ្រូថាតើចៅងាមានជនជាអ្នកឬក៏ស្រៈអីខ្លះដែរគិតមកតិចទេតោះឥឡូវចៅងាមានពាក្យអីខ្លះក៏ឆ្លើយបានដែរចៅងាមានចស្រៈចៅងសម្រាប់2និងអាបាទអញ្ចឹងគ្រូទៅសេនៅលើខាងគេមួយទៀតណា នេះគឺពាក្យថាចៅងាតោះអញ្ចឹងគាត់អាចទៅសេនៅលើក្តារឈ្នួនមើលតើចម្លងចូលក្តារឈ្នួនខ្លួនឯងមើលហើយលើកបង្ហាញគ្រូថាចៅងាកូនទៅសេលើគ្រូដែរអត់បាទអអរគុណច្រើនយើងទៅទៅច្រើនណាស់ណាតោះឥឡូវគ្រូមានពាក្យមួយទៀតដើម្បីឲ្យកូនមកទៀតណាស្ដាប់គ្រូងេងេតោះកូនគិតតិចមើលហើយទៅសេពាក្យរបស់កូនដែលលឺកូនលឺមិញហ្នឹងចូលទៅក្តារឈ្នួនហើយទីទៀតចាំលើកបង្ហាញគ្រូណាទៅសេហើយបាទហើយគ្រូហើយណាតោះលើកបង្ហាញគ្រូតិចមកបាទតោះអរគុណកូនត្រឹមត្រូវទេត្រឹមត្រូវបាទតោះអញ្ចឹងគ្រូនឹងទៅសេពាក្យងេហ្នឹងនៅលើក្តារខៀនហើយចាំទៀងមើលតើពាក្យងេមកគ្រូដូចកូនរបស់នេះអត់ តោះពាក្យងេមកគ្រូដូចកូនរបស់នេះទេ អូយបាទតោះប្រកែប្រកែណាអញ្ចឹងមិញយើងចេះសរសេរពាក្យហើយឥឡូវគ្រូនឹងនាំកូនរបស់គ្នាទៅរៀនការបំពីការសរសេរឃ្លាវិញម្ដងណាអញ្ចឹងពេលនេះយើងនឹងបង្ហាត់ ការសរសេរឃ្លាហើយគ្រូនឹងហៅឃ្លានឹងយឺតយឺតចំនួន